រឿងនន្ទិវិសាលណានន្ទិវិសាលគឺជាឈ្មោះរបស់គោរបស់គោមានរឿងដំណាលថាក្នុងសម័យនោះពួកឆាបកីភិក្ខុហ្នឹងបកកចំនួននៅស្គាល់ឆាបកីភិក្ខុណាណាឆាបកីភិក្ខុហ្នឹងមានពួកភិក្ខុក្រុម6ណាប្រធានគេ6នាក់ហ្នឹងមានបរិវារច្រើនទៀតក្រុមមួយក្រុម4 500នាក់ហើយកោហ្មងយើងសម័យថាកោអុកឡុកគេនឹងហើយសិក្ខាបទជាច្រើនគឺឆាបកីនឹងណាអ្នកធ្វើខុសមុនគេក៏ប៉ុន្តែឆាបកីអត់ងាយគេថាមិនងាយត្រូវអាបាត់ក្រោយពីព្រះអង្គបញ្ញត្តិហើយទេរឿងណាដែលគេមិនតាន់ធ្វើឆាបកីធ្វើមុនគេហ្នឹងដូចរឿងអីរឿងអីផ្សេងផ្សេងក្នុងសិក្ខាបទរបស់ភិក្ខុហ្នឹងដោយច្រើនគឺឆាបកីដូចក្នុងសិក្ខាវត្តអីយ៉ាងណាសិក្ខាវត្តនិយាយឮអីមិនសង្រួមអីហ្នឹងឆាបកីហ្នឹងធ្វើមុនគេហើយធ្វើតែមុនគេទេតែកាលណាព្រះអង្គបញ្ញត្តិហើយឆាបកីហ្នឹងលែងធ្វើទៀតហើយព្រះអង្គហាមមិនឲ្យពាក់ស្បែកជើងសបកអស័យអីហ្នឹងទៅធ្វើស្បែកឈើផ្សេងផ្សេងទៅអ្វីណាដែលព្រះអង្គមិនបញ្ញត្តិទៅធ្វើហ្នឹងធ្វើឲ្យព្រះអង្គតាមបញ្ញត្តិចឹងទៅហើយវគ្គនេះឆាបកីនឹងទៅឆ្លោះគេស្រែកសម្លុតគេសម្លុតឯងពាក្យសម្ដីអាក្រក់ក្រោតក្រៀតចឹងជេរគេជេរឯងចឹងណាជេរពិខុបផ្សេងផ្សេងជេរលោកជេរចេះជេរដែរឆាបកីហ្នឹងចឹងទៅវាផ្អើលដល់ព្រះព្រះអង្គក៏សួរទៅហៅមកសួរហើយជេរនឹងជេរច្រើនជេរប្រៀបធៀបទាំងសត្វអីចឹងណាអាកបីអាគោអីចឹងណាជេរតែចឹងហើយយើងនឹងសើឆ្កែនោះជេរនោះជេរសាហាវសាហាវយើងពាក្យហ្នឹងជាពាក្យក្រោតក្រៀតឬក៏ពាក្យដែលគួរស្ដាប់ពាក្យក្រោតក្រៀតណាស់គួរទេបានឆាបកីនឹងប្រាប់ព្រះអង្គទៅព្រះអង្គតាថាមនីភិក្ខុទាំងឡាយឈ្មោះថាវាចាគ្រុតក្រៀតវាចាគ្រុតក្រៀតនឹងនាំមកនៅសេចក្តីវិនាសនឹងព្រះអង្គដែរអញ្ចឹងណាឈ្មោះថាវាចាគ្រុតក្រៀតនាំមកនៅសេចក្តីវិនាសមិនជាទីស្រឡាញ់សូម្បីតែសត្វទេរឆាននឹងក៏អត់ពេញចិត្តដែរញោមដែរជេរឆ្កែដែរហើយវាខ្លាចទេវាខ្លាចតែដល់វាឮសម្ដីកុហកឲ្យវាដល់ទេវាចូលចិត្តអត់អាតែចុះបើយើងនិយាយពាក្យល្អដាក់វាវាធ្វើម៉េចកតុយណាបក់មករយយើងហើយបើយើងសំឡុតដាក់វាវាធ្វើម៉េចនៅរត់ខ្លាចណាសំបីតសัตว์ក៏មិនចូលចិត្តពាក្យសំដីអាក្រក់ដែរណាបានព្រះអង្គសំដែងថាក្នុងអតីតកាលហ្នឹងមានព្រះរាជាមួយអង្គព្រះនាមគន្ធរៈណាគ្រប់គ្រងនគរឈ្មោះតកសិលាក្នុងដែនគន្ធរៈណាកាលនោះព្រះពោធិសត្វនឹងកើតជាគោព
ូសត្វនៃយើងណាកាជាគោញាតិយើងធ្លាប់កាជាគោណាធ្លាប់ច្បាស់បងរៀនយូរទៅបាទណាដឹងមកថាពីមុនយើងអត់ដែរស្ដាប់រឿងជាដកអញ្ចឹងគេសួរថាអ្នកឯងធ្លាប់កាជាគោទេខ្ញុំអត់ដឹងណាមិនអញ្ចឹងណាប៉ុន្តែដល់តែយើងរៀនក្នុងបជាដកអញ្ចឹងទៅគេសួរថាអ្នកឯងធ្លាប់កាជាគោទេធ្លាប់ច្បាស់ហ្មងព្រោះសង្សាររបស់កន្លងទៅអ្នកណាដែលមិនធ្លាប់មិនអញ្ចឹងណាណាធ្លាប់ទាំងអស់ចម្លើយនឹងគឺបន្ទុក100ពេញឃើញច្បាស់ណាណាសង្សារវត្តជាឆ្មាជាអីក៏យើងធ្លាប់ដែរប៉ុន្តែយើងវាភ្លេចហើយវិលទៅវិលមកយ៉ាត់ទៅកន្លែងដើមវិញអាហ្នឹងតប្រាំងធ្វើបន់ណាយ៉ាងហើយអញ្ចឹងទៅព្រះអង្គកើតជាគោតែគោព្រះអង្គហ្នឹងគោខ្លាំងពុរិស័ទហ្នឹងកើតនៅជាកូនគោមានព្រាហ្មណ៍ម្នាក់ហ្នឹងគេទៅយកគោទៅឲ្យតាម្នាក់ហ្នឹងមកគោហ្នឹងគេស្រឡាញ់ណាគេឲ្យបរិភោគបបរបរិភោគបាយគោទីសិតបាយហើយអញ្ចឹងទៅគេក៏ដាក់ឈ្មោះគោហ្នឹងថានន្តិវិសាលហើយម្ចាស់គោហ្នឹងតាំងឋានៈគោហ្នឹងដូចជាកូនអញ្ចឹងស្រឡាញ់ណាស់ស្រឡាញ់គោហ្នឹងអញ្ចឹងទៅគេចាំគោហ្នឹងពេញវ័យគោហ្នឹងពេញកម្លោះពេញកម្លាំងណាអញ្ចឹងទៅក៏គោហ្នឹងគេគិតថាត្រៀមនឹងគាត់ចាំអញតាំងទុកអញដូចជាកូនអញ្ចឹងហើយអញដែរបានជួយអីគាត់ធំដុំអីសោះគេចង់ជួយគាត់ឲ្យគាត់ឆាប់មានអញ្ចឹងគាត់ទៅនិយាយជាមួយនឹងព្រាហ្មណ៍ព្រាហ្មណ៍ប្រាប់ព្រាហ្មណ៍ហ្នឹងថាព្រាហ្មណ៍ឯងទៅភ្នាល់ជាមួយគេទៅថាគូខ្ញុំហ្នឹងអាចអស់រទេស500បានអស់តែម្នាក់ឯងមិនបាច់ចាំគូពីរទេគូតែមួយចំហៀងក៏បានដែរហើយអាចចងជាប់គ្នា500ហ្នឹងទៅដាក់ថ្មក៏បានដាក់ដីខ្សាច់លើអាទេសហ្នឹងក៏បានខ្ញុំអោសរួចទៅភ្នាល់មួយគេទៅហើយព្រាហ្មណ៍ម្នាក់សិទ្ធិម្នាក់ឈ្មោះគោនន្តកៈទៅនិយាយមួយគេហើយលោកសិទ្ធិទូសិទ្ធិឯងជឿថាគោខ្ញុំខ្លាំងលើគោគេទេគោអីក៏ខ្លាំងម៉េចគោក្នុងចម្ពូទ្វីបនេះมันខ្លាំងប្រហែលគោខ្ញុំនេះវាមិនដែរបើគោខ្ញុំនេះអាចអស់អាទេសបាន500ហ្នឹងថៃឯងជឿសាក់មើលអេបើថាខ្លាំងចឹងមិនភ្នាល់ចឹងចង់ភ្នាល់គ្នាភ្នាល់ក៏ភ្នាល់ចែកគ្នាឥឡូវយើងដាក់1000ថៃតែដាក់1000តែអ្នកឯងចាញ់យើងឲ្យ1000មកវិញបានអត់អីទៅដាក់សិទ្ធិថាព្រាបហ្នឹងគាត់លើកថ្មមកអាទេសខ្លះដាក់ថ្មពេញមួយអាទេសទេសខ្លះដាក់ដីពេញមួយអាទេសយ៉ាងទៅហើយទម្រាបគ្នា500អាទេសប្រវែងបានទៅហើយណាហើយដល់ចឹងទៅថៃបតែទៅតែមួយចំហៀងទៀតនេះទៅមកម៉េចធ្វើម៉េចទៅមិនដូចសេះណាគោចងអានឹមមួយចំហៀងទៀតកុំឲ្យវាគ្រីញាតិយើងយល់ទេចាំមកជាប់ទៅឲ្យវាមមឲ្យលើកតែមកចំហៀងអូណា
ជ្រាកឈើចងជ្រាកមិនឲ្យជាប់ចឹងទៅព្រាបនឹងគាត់ចងហើយគាត់ទឹមកូនហើយគាត់ឡើងទៅលើទូកទាទៀះផាច់ផាច់អ្នកអាគោខ្ជិលនិយាយយ៉ាងមកអាគោគៀចអាគោខ្ជិលហើយអោសទៅអោសខ្លាំងឈរឲ្យថ្មឹងយកមកឲ្យគូអន់ចិត្តគាត់អន់ចិត្តឯងខំជួយគាត់វ៉ាប់ឡើងជេរឯងបែរដែរចឹងអត់ទៅអត់ចៃដែរឈរថ្មឹងដោយបកូលសអញ្ចឹងអត់ដែរវាយមិនក៏មិនទៅអត់ខ្ចីទៅចឹងទៅសថៃនោះសោចមិនទេហ៎ក៏ខ្លាំងម៉េះគូហ្នឹងអោអត់រួចអីមកចំហ៊ានយ៉ាងនោះយ៉ាងទៅគាត់ចាញ់លោកសថៃទៅឲ្យគេអស់មកពាន់យ៉ាងទៅអស់មកពាន់ទៅមិនដឹងធ្វើមិនក៏ទៅបាក់ចិត្តក៏ទៅដេកដេកងំណែហើយចឹងទៅគូហ្នឹងគេដោះហើយក៏ដើរទៅជួបលោកព្រាមតាព្រាមមិនទៅព្រាមដេកលក់ហើយឬទៅសួរព្រាមហ្នឹងដេកលក់អមិចចាញ់គេអស់ពាន់ឲ្យលក់កើតហាអញ្ចឹងណាអស់ពាន់ណាទៅលក់កើតបាក់ចិត្តស្ងអីនៅឯងអស់ពាន់អាហ្នឹងមកឲ្យព្រាមឯងតាគ្នាចង់អោសទៅហើយមកជេរខ្ញុំតែសិតថាហើយសួរមើលតាំងពីតូចមកដល់ពេលហ្នឹងខ្ញុំមានដែលធ្វើឲ្យខូចខាតអីបន្តិចនៅសំបីតែបែកចានបែកក្អមក៏មិនដែលដែរតែមកជេរខ្ញុំសិតថាអាខ្ជិលសិតអាគៀចថាណាមានកម្លាំងចិត្តទៅអោសអាអោយព្រាមឯងជាបរោះតិចទៅឥឡូវទៅភ្នាល់គេម្ដងទៀតដាក់2,000ហើយស្រង់ដើមហើយនិយាយពាក្យឲ្យព្រោះណាណាអញ្ចឹងក៏អញ្ចឹងទៅម្ដងទៀតស្ថាបិកអត់អស់ចិត្តតែចង់សាកទៀតហេសាកម្ដងទៀតដាក់2,000ហ្នឹងដែរអើដាក់ក៏ដាក់ចង់មើលគូនឹងខ្លាំងប៉ុណ្ណារៀបនិមន្តអញ្ចឹងក៏ទៅក៏នឹងអែលគូនឹងថ្នល់ថ្នល់ណែគូដល់ចម្រើនគូដល់មានកម្លាំងអាយអូអូអូតែទេទៅណាគាត់ថាប៉ុណ្ណឹងអូគ្រឹតគ្រឹតទៅហ្មង100 500អទេសគ្រឹបគ្រឹបគ្រឹបវឹងទៅជាប់តគ្នាអាទេសក្រោយគេហ្នឹងមកដល់កន្លែងអទេសចាស់ណាស់ចាំទៅហូរសบายចិត្តគេហើយអញអស់2,000វិញវិញទៅនឹងខ្លាំងមែនហើយអ្នកដែលឈរមើលហ្នឹងក៏គេឲ្យលុយដែរឲ្យលុយបើមអញ្ចឹងតែចាំតែបានព្រាមនឹងគាត់សប្បាយចិត្តបាយចិត្តបានព្រះអង្គត្រាស់ណាត្រាស់រឿងនឹងប្រាភិក្ខុទាំងឡាយណាទៅបានខុទាំងឡាយនឹងស្ដាប់ព្រះអង្គសំដែងបុគ្គលគប្បីនិយាយពាក្យជាទីគប់ចិត្តតែម្យ៉ាងណាគប្បីនិយាយពាក្យជាទីគប់ចិត្តតែម្យ៉ាងมันគប្បីនិយាយពាក្យដែលมันជាទីគប់ចិត្តទេក្នុងកាលណាឡើយកុំនិយាយពាក្យដែលมันជាទីពេញចិត្តវិញដៃឲ្យគេថាឲ្យគេចេះអន់ចិត្តអត់ណាហើយពាក្យហ្នឹងគេមិនបានធ្វើអីយើងឲ្យហ្នឹងប៉ុន្តែគេចាំទុកណាទាំងបានថាព្រះអង្គសម្ដែងថាគប្បីនិយាយពាក្យល្អល្អរហូតទៅកុំនិយាយពាក្យมันល្អ
ព្រាមនិយាយពាក្យជាទីគាប់ចិត្តគោនន្ទិវិសាលអាចទាញភិរៈធ្ងន់រួចញាំងព្រាមនោះឲ្យបានទ្របផងជាសត្វមានចិត្តរីករាយដោយការញាំងព្រាមនោះឲ្យបានទ្របនោះផងអានឹងព្រះអង្គដែរអញ្ចឹងអានឹងពង្រៀនញាតិញោមដែរហ្នឹងណាមែនដែរតែឲ្យគូនឹងរឿងព្រាមហ្នឹងទេគឺសំដៅទៅលើយើងហ្នឹងហើយដែរគាត់បីជាអ្នកពោពាក្យដែរជាវាចាល្អពេយវាចាណាវាចាជាទីស្រឡាញ់វាចាត្រូវការណាវាចាមិនកុហកណាពាក្យពីរោះប្រកបដោយមេត្តាអានឹងវាចាល្អវាចាល្អនៅឲ្យព្រះអង្គក៏ត្រង់ប្រជុំជាដកទៅថាព្រាមក្នុងការនោះគឺជាអនន្តអនន្តព្រះអង្គឲ្យអនន្តហ្នឹងសឹងតែគ្រប់តែជាតិណាហើយគោនន្តិវិសានោះគឺតថាគតអរហន្តសម្មាសម្ពុទ្ធនេះឯងសូមអនុមោទនា